Networks សងវិញគុណខ្មែរគូទី2គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1បាទលើកបញ្ជាក់ច្បាស់ច្បាស់ថាទឹកទី1 Round 1ជួនឆៃដែនអាចយក600,000រៀលបាទដោយឆៃសារ៉ាដែរឬទេចាំមើលបន្តិចទៀតបាទយ៉ាងម៉េចទៅហើយធាក់មួយជើងយ៉ាំនំរបស់ឆៃដែនធាក់ទៀតអ្នកបជានៅក្នុងការប្រកួតគឺលោកបាទឡៅស៊ីណាតបាទចង់ឡៅចន្ទ្រាតកូនឡៅឆៃដែនមិនសូវប្រកួតទេបាទឥឡូវគេមានមុខរបរថ្មីបាទបាទគេប្រកួតបណ្ដាលហងគេធ្វើការនៅដូចជាក្រុមហ៊ុនតៃឡូចំណាក់ទ្របបាទចំណាក់ទ្របលក់ផ្ទះលក់អីចឹងណាបាទបាទតែឆៃដែននេះនិយាយទៅបាទជាមួយថៃភាគច្រើនថៃហ្នឹងគឺដូចដឹងចំណុចខ្សោយឆៃដែនបាទប៉ុន្តែមិនថាឆៃដែនបង្រឹងខាងក្រោមបានឬក៏យ៉ាងណាទេអត់ទាន់ដឹងឥឡូវយើងមើលការប្រកួតសិនបាទខាតាវុធនេះមិនធម្មតាណាលោកចន្ទាបាទអត់ណែសឡប់ទេប៉ះមួយកម្ពុជារៀងផលសភ័ណ្ឌហើយបាទបាទចាញ់ទៅបន្ទុសឡប់កម្រណាបាទឥឡូវទស្សនាតែម្ដងបាទឥឡូវបន្តការប្រកួតរៀនឡាយជង្គង់មួយបាទរបស់ថាវុធអាហាមដាច់ខាតពីក្នុងប្រយ័ត្នចំប្រដាប់ការពារបាទទៅតែទឹកទី1ទេអ្នកទាំងពីរអូធាក់មួយជើងវាឆ្វេងមួយទៀតថាវុធធ្វើតែម្ដងអូយបាត់កែងមួយទៅលើឆៃដែនល្អមែនតើថាវុធកាត់ថាវុធនេះមិនធម្មតាទេបាទមិនវាយអូវាយចាញ់ផ្លែល្អអើយបាទគ្រាន់តែប្រះហ្នឹងក៏ឆៃដែនស្ទៀតដែរទូចោលទូចោលឆៃដែនម្ដងបាត់កែងតែធ្វើមិនបុកកែងមួយទៀតតែខុសបុកកែងសងវិញខុសបាទមួយនៅទីចុងក្រោយនៃទឹកទី1នេះបាទក្រុសសេស្ដាំបាទចំហោប្រយុទ្ធស្ដាំគឺក្រុសសេស្ដាំហើយបាទដូរចំហោប្រយុទ្ធបានទាំងពីរសម្រាប់ឆៃដែនឆ្វេងក៏បានស្ដាំក៏បានគាត់ស្ដាំមួយជើងទៅលើកថាបុតអកាប់គូរៀតប្រាក់មួយជើងទៀតអ្នកជើងស្ដាំមួយគាត់ស្ដាំសងវិញពីកថាវុធស្ទូចូលទៀតតែបន្តគ្នាវាយកែងបានមួយសម្រាប់ឆៃដែនគាត់ជើងមួយពីរមួយពីរចាប់កាច់ឆៃដែនដួលអ្នកមួយជើងគប់បាទចាប់ទឹកទី1ទឹកទី2Round 2ទឹកទី2 Round 2ហើយខាតាវុធនេះមិនធម្មតាទេទស្សនិកជនសមើសង្ឃឹមថាឆៃដែននឹងទប់ទល់ជាមួយខាតាវុធបានខាតាវុធក៏ជាម្ចាស់ខ្សែក្បាត់នៅស្រុកថៃផងដែរម្ចាស់ខ្សែក្បាត់ Mac 1ថៃផងបាទអញ្ចឹងមិនធម្មតាទេគេធ្លាប់ចាញ់ផលសុភ័ណ្ឌដល់បន្ទូធ្លាប់ចាញ់យេនឌីណាដល់បន្ទូហើយក៏ធ្លាប់ចាញ់វៀតបណ្ឌឿនក្រោយនេះដល់បន្ទូបាទអញ្ចឹងជើងខ្លាំងទាំង3នេះគឺអត់ទាន់បដួលខាតាវុធបានទេបានជាដបតូឥឡូវជើបើឆៃដែនអូយកែងបុកកណោរបស់ខាតាវុធមួយល្អម៉ាស់នាំមកជូនដល់ទឹកបរិសុទ្ធកម្ពុជា
បន្សុតគ្រប់ដំណាក់13សុខភាពសម្រាប់ពីសាននឹងឆុងទៅដល់គោជីបម៉ុងឡែនកុនដូមួយជំហានទៅកាន់ការរស់នៅបែបថ្មីបាទចកុងឆៃដែនអញ្ញាកដាឡៅស៊ីណាតបបែកទឹកទី2ហើយស្ដាំម្ដាយរបស់ឆៃដែនធាក់មកជើងកដាមុខអូយកាត់អាវុធដាក់ម្ដាយស្ដាំមិញចំកញ្ចប់មាត់មកជើងស្ដាំកញ្ចឹងកទៀតបាទឆៃដែនទាត់ក្រោមរបស់កាត់អាវុធអះទាត់ក្រោមឆៃដែនវាយលើកាត់អាវុធអះដូចជាដឹងចំណុចខ្សោយឆៃដែនអូយកែងឆ្វេងមួយប៉ើងទៅក្រោយទាត់ក្រោមកាត់អាវុធវាយក្រោមវាយស្ដាំមកចូលធុងទឹកចាប់កែងមកកណូតមួយទៀតកាត់អាវុធអូយឆៃដែនឆៃដែនចៃដែនមិនហើយកែងចៃដែនតស៊ូបាទទស្សនិកជនថាឲ្យស៊ូឡើងចៃដែនបាទបាទដោយអត់ស្រួលទេទាត់ក្រោមអូយកែងនេះទាត់សងមួយឆ្វេងក្តាប់ដៃកាតាវុធចៃដែនចាប់ជាប់កែងបុកកណូតមួយល្អណាស់បាទបានមកកែងនេះក៏ពេញល្អដែរចៃដែនចូលហើយរះស្ដាំចូលមកកែងនេះស្ដាំម្ដាយសងមកវិញទាត់ក្រោមរបស់ឆៃដែនចេះទាត់ឲ្យកាត់អាវុធខ្ញុំក៏ចេះទាត់ដែរបាទជើងស្ដាំពីរជើងអូយយកដៃរុំយកដៃបាំងបាទកាត់អាវុធមួយមួយកែងរបស់ឆៃដែនជគងឆៃដែនកែងរបស់ឆៃដែនលឿនអូនណាស់បាទកែងចេះដូចគ្នាស្ដាំមកជើងកាត់អាវុធរៀងញាក់នេះឲ្យថយសិនកែងរបស់ឆៃដែនលឿនអាយ៉ាអត់ស្រួលទេចៃដែនខាងស្ដាំមួយកាតាវុធរៀងអន់ចង់តែហើយអន់ចង់តែហើយកុំចេះតែហ៊ានកែងរបស់ចៃដែនចូលដូចគ្នាកែងចូលដូចគ្នាស្ដាំមកជើងរបស់ចៃដែនល្អណាស់ក៏ចាប់មាត់បាទចៃដែនមួយកាតាវុធលៀងហ៊ានសឹកចូលហើយទាត់មកជើងស្ដាំមួយអូយពេញល្អណាស់បាទចិត្តចាប់ទឹកទី2កែងរបស់ចៃដែនកែងរបស់កាតាវុធបាទទៅចាប់បាត់ហើយទឹកទី2បាទនៅធម្មតាអូយទឹកទី3រ៉ោនស្រីបាទចូលដល់ទឹកទី3ដែរហើយរ៉ោនស្រីសម្រាប់អ្នកទាំងពីរយ៉ាងណាមិញក៏មិនភ្លេចទេមកចាក់ឧបត្ថម្ភកម្មវិធីគឺភេសជ្ជៈពេទ្យកម្លាំងវើកបង្កើនធម្មពលជំនួយការចងចាំនិងបន្សាបភាពរបស់ភេសជ្ជៈពេទ្យកម្លាំងវើកនិង Manchester City បានត្រៀមខ្លួនជានិច្ចជានិច្ចដើម្បីផ្ដល់ធម្មពលដល់អស់លោកអ្នកពិសាវើកសូមកុំលេចលោកអ្នកនឹងឈ្នះទឹកប្រាក់ច្រើនជាងមុនសម្លៀករៀលចំនួន100រង្វាន់ឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតស៊ូបាទទស្សនិកជនទស្សនាក្នុងពេកអ្នកគ្រប់គ្រងគុណខ្មែររបស់យើងឲ្យឆៃដែនស៊ូបាទឥឡូវបន្តការប្រកួតទៀតអូយមួយជើងស្ដាំរបស់ឆៃដែនចារ៉ែស្ទុះចូលរលចូលបុកកែងយកមកបុកកែងសងវិញបាទពីកាវុធថាវុធថាវុធអូយបាត់កែងរបស់ឆៃឡានគោះកែងរបស់ឆៃឡានឡាយគូរបស់ឆៃឡានទាញស្ដាំដៃរបស់ឆៃដែនទៀតខុសកាថាវុធកាវុធមិនហើយកាវុធកាថាវុធអូយវាយកែងគងលើប្រាសតតឆ្វេងមួយរៀតរបស់ឆៃដែនឆៃឡានចាប់ដើមសម្រុកហើយវាយឆ្វេងម្ដងទៀតធាក់ឆ្វេងមួយជើងទៀតរបស់ឆៃដែនញ៉ែញ៉ែបាត់កែងមួយខុសអូនិយាយស្ដាំម្ដាយរបស់ថាវុធញ៉ែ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 បើយទូលទូលបាត់កែងស្ដាំតែខុសអ
ៈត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 ៈស្ដាំតៈឆ្វេងរត់ចាប់ជើងបានធ្វើអត់កើតប្រឡែងវិញចាប់ជើងបានទាញមកខ្លាច់ត្រូវទៀតញ៉ាក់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 1 2 1 2អូហើយអូយវាឆ្វេងវាស្ដាំឡើងជង្គង់មួយរៀតកាត់តបលេយចូលហើយបាទ1 2 1 2ដើរចូលបត់កែងមួយរៀតយ៉ាងម៉េចដែរមួយពីរមួយពីរបត់កែងមួយទៀតអីយ៉ាបត់កែងសងវិញទៀតអត់បញ្ហាទេបន្តការប្រកួតរៀតអីយ៉ាលេងកែងចំតែលេងកែងឡើយជង្គង់មួយរៀតហើយនិយាយស្ដាប់ម្ដាយទៀតអូយមួយពីរមួយពីរអូកែងមួយទៀតរបស់ឆៃដែនអាឡូបាទជាតិអាកាសនេះសូមផ្ញើរូបភាពបាទគូជក់ចិត្តនេះជូនដល់ក្រុមសីស្លាប់ខ្មែរទូទាំងប្រទេសផងបាទអ្នកដែលជក់ចិត្តតាមដានទស្សនាពិសេសបងប្អូនលេងសីស្លាប់ខ្មែររបស់យើងបាទគូនេះជក់ចិត្តណាស់បាទបាទនៅបន្តការប្រកួតទៀត1 2អូយចាប់កាច់គ្នាទួលបាត់ហើយដល់កៅកូរ៉េឆៃឡានងើបឡើងងើបឡើងទឹកទី3រហើយវាយស្ដាំម្ដាយអូហើយចាប់ទឹកទី3អាមុនក៏វាយចំនួន100រង្វាន់ទី4 round 4ទឹកទី4 round 4ហើយចាំមើលបាទក្បាច់ពិសេសពិសេសដោយទឹកទី3នេះទេកែងដោយកែងក្តាប់ដៃដោយក្តាប់ដៃទាត់ដោយទាត់ចង្គង់ដោយចង្គង់ឥឡូវនេះកាថាវុធបាទគេចាប់ដើមកាត់ជើងក្រោមហើយបាទសូមអរគុណដល់ទឹកបរិសុទ្ធកម្ពុជាបន្សុទ្ធគ្រប់ដំណាក់ដើម្បីសុខភាពសម្រាប់ពិសានិងឈុំទឹកដោះគោទស្សនាជាបន្តទៀតកាតាវុធកែងតើតម្រង់វាយរបស់កាតាវុធដូរឬមិនដូរបើសិនជាដូរកែងជាមួយចៃដែនបាទមិនដឹងយ៉ាងណានេះកែងដូចគ្នាកាច់ចៃដែនអូយចាញ់បាទចាញ់រឿងបាទចៃដែនវាថាចន្ទុលបាទរៀងបាទភ័យស្រួយបន្តិចបាទចន្ទុលរបស់ចៃដែនអាយ៉ាណាអូយកាច់ដួលទៀតបាត់ទៅហើយបាទយើងចាញ់កម្លាំងកាតាវុធបន្តិចបាទស្ដាំកែងរបស់កាតាវុធពីស្ដាំមកជើងរបស់ឆៃដែនដាក់មកជើងទៀតបាទអ្នកបាត់ដបងអ្នកស្រុកបវលបាទឲ្យកម្លាំងចិត្តដល់ឆៃដែនស៊ូស៊ូអ្នកបវលខាត់បាត់ដបងអាស្ដាំមកដៃឆៃដែនថយសិនទាត់មកជើងឆ្វេងក៏ចង្កតែបានដៃគុំកែរបស់ឆៃដែនមួយទៀតអត់ចំទេបាទចាប់ប្រផិតក្តាប់ដៃឆ្វេងចាប់កាច់ចង្គងរបស់ឆៃដែនបាទឆៃដែនចាប់បានហើយចង្គងបានទៀតទេបាទអត់បានទេបន្តការប្រកួតទៀតវាស្ដាំបែកឲ្យកាត់អាវុធបែកមែនបាទបែកអត់ទេលោកចន្ទាមើលមើលឃើញយកឃើញជាស្ដាំបែកបែកក៏បែកបាទបែកឆ្វេងបែកបែកទៅស្ដាំស្ដាំកែងដូចគ្នាអូយបាទទៅទៀតហើយអូយស្ដាំម្ដាយរបស់កាតាវុធទាត់ជើងឆ្វេងចាប់អោបជាប់ត្រៀករុញអឹបសងមានអូយអាញាកដាលអត់គាត់កែងកាតាវុធកែងកែងដែនអាតទៀតហើយកែងរបស់ឆៃដែនអូយបាទកាតាវុធវាយងាយបែកទៅណាមិនដែរណាវាយកាតាវុធបែកទេថ្ងៃនេះឆៃដែនបដលស្នាមបែកឲ្យចៃឲ្យខាតាវុធកែរបស់ឆៃដែននេះអូយអាកែនេះកែផ្ដាច់ម្លឹងមកកែនេះកាតាវុធចង់អស់ដែរហើយកាតាវុធ
កាតាវុធចង់អស់ដែរហើយតែទៅមុខលេចង់រួចហើយចៃដែនចាប់ដើមសម្រុកហើយអូយបដូរក្តាប់ដៃគ្នាកែងកាតាវុធចកងចៃដែនថ្ងៃនេះចៃដែនល្អម៉េះកែងកាតាវុធកែងកាតាវុធអូយរត់មកទៅហើយ3 4មិនដែរណាវៃកាតាវុធរាប់ទេបាទលើកទី1ហើយអេបាយមួយផលសផនណៃមួយយ៉ាងណែជឿនចៃដែនមិនដែរទេមិនដែរណាវៃកាតាវុធទេបាទកាតាវុធនេះគឺអស់ហើយម្ដងអស់អាលីងអស់អាលីងចាចៃដែននេះនេះចង្គង់អូយបាទកន្លែងនេះអូយមួយទៀតបាទអស់ហើយកាតាវុធកាទទួលស្គាល់នេះចង្គង់ហ្នឹងកែងអូយមួយជង្គង់ខ្លាំងមែនតើបាទថ្ងៃនេះឆៃដែលធ្វើបានល្អណាស់អ្នកបវលខាត់បាត់ដបងបាទផលសុភ័ណ្ឌក៏ឈ្នះបន្ទូបាទជេនឌីណាក៏ឈ្នះបន្ទូបាទវៀតមុនឌឿនក៏ឈ្នះបន្ទូឆៃដែលឈ្នះសឡប់បាទមែនឈ្នះបោះបង្ការប្រកួតប្រកួតដូចឆ្នាំដែរបាទនេះណែកន្លែងនេះណែអូយបាទខ្ញុំរំភើបចំនួនឆៃដែលបាទមកវិញល្អមែនតើបាទបង្គោលក្រហមកីឡាករឈឿនឆៃដែលជាអ្នកកីឡាករបង្គុលខៀវដោយកីឡាករបង្គុលខៀវកថាវុធសវត្ថរយិមបបង្ការប្រកួតនៅក្នុងទឹកទី4ទឹកទី4ឆៃដែនបាទផ្ដាច់កថាវុធឲ្យបោះបង្ការប្រកួត